ពិតខ្មោចខ្ញុំពិតនៅចិត្តផ្ទះមានគេងាប់ស្លាប់ហ្មងអូលោកពីផ្ទះយើងពីផ្ទះទេគាត់ស្លាប់តែជាផុតតែជាមួយថ្ងៃពីរថ្ងៃក៏លោកទៅខ្មោចទ្រាំក្តារផ្ទះហើយក៏ជើងមួយទ្រាំដុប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 លោកដាំងក្តាំងអាក្តារផ្ទះហ្នឹងឲ្យតែបិទភ្នែកគឺលឺហ្មងហើយមកឃើញស្រមោលនឹងស្រីហ្នឹងចុះពីកម្មចារាមកបត់បត់ចោលតែផ្ទះបាយហ្នឹងទូរស័ព្ទខ្ញុំបញ្ចូលថ្មខ្ញុំចោលថ្មចោលនៅផ្ទះងេកងេកឡើងខ្ញុំទៅផ្សារទូសកែទិញម្ហូបទៅមិញខ្ញុំគាត់តែតែទៅស្រីលើកតែទូសកែនៅផ្ទះហ្នឹងស្រីលើកគាត់សួរថាអឺម្ចាស់ទូសកែទៅណាខ្ញុំអ្នកស្រីថាម្ចាស់ទូសកែនៅទេហើយមិញខ្ញុំតែឈរចុះលើកទូសកែណាវត្តខ្ញុំមានស្រីយប់ណាមាននៅតែផ្ទះហ្នឹងហើយខ្ញុំឡើងទៅមើលទៅទួទៅទួនៅបន្ទប់គាត់ហ្នឹងឡើងទៅមើលរហូតហ្នឹងមើលហើយមានអារម្មណ៍ថាចង់ដេកនៅក្នុងពេលលើខែគាត់ទៅដល់យកឡើងយកឡើងមកយកសពណាតាមមកដេកអត់មានមិនសមគេទេពេលលេចមកខាងអាប្អូនខាងផ្ទះមួយទៀតឃើញម្នាក់ស្រីកាក់ស្បង់ដូចដូចជីអញ្ចឹងតែមុខឡើងក៏ប្លង់មុខឡើងសស្គូចំណងឡើងស្រួចងាកងាកមករកខ្ញុំអញ្ចឹងងាកឲ្យខ្ញុំងាកឲ្យខ្ញុំនៅចាំមុខគាត់ដល់ឥឡូវបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរាត្រីរន្ធត់បាទដោយឡែកក្នុងសប្តាហ៍នេះក៏ពិធីករម្នាក់ឯងទៀតហើយបាទដោយសារតែពិធីការនីគាត់រវល់ដូច្នេះក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែករំលែកនៅសាច់រឿងផ្ទាល់ខ្លួនរបស់គាត់បន្តែមុននឹងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនឈ្មោះដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានឹងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រវា99ពិភពហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ទឹកក្រែធម្មជាតិបន្ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកបោកគេហាក់ថានភ្លៀងបាទសួរអូនបានបងងាបសួរបាទមានឈ្មោះអីដែរឈ្មោះលុយកំលីលុយបាទលុយកំលីលុយកំលីបាទមែនលីលុយទេមែនទេតនលីទេអញ្ចឹងហើយលុយចេញពីខេត្តណាអូនពីកំពង់ឆ្នាំងកំពង់ឆ្នាំងបាទហេកំពង់ឆ្នាំងចាស់មើលខ្ញុំហ្នឹងសាក្រមសាក្រមបាទអូខ្ញុំនៅផ្សារលិចកំពង់ឆ្នាំងមានផ្សារលើផ្សារក្រោមណាបាទផ្សារលើផ្សារក្រមខាងលិចខេត្តខាងណាខ្ញុំនៅម្ដុំព្រះអង្គចន្ទមនីនៅក្បែរក្បែរគ្នាខាងលំមីបោហើយនៅចិត្តចិត្តលំមីចិត្តលំមីបាទមិនដែរនៅកំពង់ឆ្នាំងយើងគេភាកច្រើនគេធ្វើអីនៅនោះធ្វើក្អមឆ្នាំងចិត្តភ្នំនោះនៅនោះធ្វើក្អមឆ្នាំងបាទហ្នឹងហើយប៉ិនតែឆ្លងទន្លេទៅខាងពុកបាភ្នំកងរៃគេធ្វើអីខាងនោះខាងនោះធ្វើចកាបងធ្វើចកាធ្វើស្រែហោថៃអូហ្នឹងខ្ញុំអត់ដែរបានទៅសោះខាងនោះខាងស្រុកម៉ែខ្ញុំហ្នឹងអូ
ហើយឮតែខាងនោះគឺអត់ហូបមកអមទេតែខាងភ្នំអត់ដឹងដែរតែនៅខាងស្រុកមកខ្ញុំគាត់គាត់ហូបចាបាទតែខ្ញុំហូបដែរណាមកអមមែនណាមកអមខាងជើងភ្នំមកអមដោះកំពង់ឆ្នាំងឯងមកអមកំពង់ស្ពឺមកអមឯងហូបទាំងអស់ដែរនឹងហូបអស់ដែរបាទមកអមព្រៃវែងកំពង់ឆ្នាំងអានេះកំពង់ចាមបាទគ្រប់ខេត្តឲ្យតែមានមកអមដោះកន្លែងណាហូបកន្លែងហ្នឹងស្លោមជូរទៅដាក់មកអមបាទបាទហើយក្នុងសប្តាហ៍នេះក៏អញ្ជើញចូលរួមក្នុងកម្មវិធីយើងនេះក៏មានសាច់រឿងចង់ចែកលេខឯណោះបាទបាទមានពាក់ព័ន្ធនឹងអីដែរនឹងខ្មោចលងខ្មោចលងបាទបាទហើយដើរទៅតាណាបានឲ្យខ្មោចលងអត់ទេនៅផ្ទះលងផ្ទះហ្មងបាទផ្ទះយើងទេអូហើយយើងសម្ញាក់ហ្នឹងអញ្ចឹងបាទអឺសំនៀងនេះសំនៀងអ្នកកំពង់ឆ្នាំងអ្នកកំពង់ឆ្នាំងគេនិយាយអញ្ចឹងបាទបាទខ្ញុំពេលខ្លះខ្ញុំនិយាយដូចអ្នកកំពង់ឆ្នាំងដោយសារតែខ្ញុំចេញពីស្រុកមកតាំងពីក្មេងប៉ុន្តែសំនៀងចេញមកខ្ញុំមិនដឹងថាអ្នកកំពង់ឆ្នាំងនៅតាំងពីកើតមែនអូបាទបាទដូច្នេះដើម្បីកុំឲ្យពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តទាំងទាំងរងចាំស្ដាប់និងទស្សនាយូរនោះសូមអញ្ជើញបងប្អូនចែកលេខនៅសាច់រឿងតែម្ដងសូមអញ្ជើញបាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានមានរឿងមកជា4 5រឿងយកមកនិទានជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តរឿងទី1គឺរឿងខ្មោចម្ទាំក្ដារផ្ទះបាទនៅវេលាម៉ោង12យប់ដំបូងខ្ញុំពីប្លុកមានគ្នា4នាក់តែនៅតែទឹកបាទនៅលើទឹកបាទតែលើទឹកអូនៅតែលើទឹកខ្ញុំមានពូម៉ាក់ខ្ញុំ2នាក់ពូខ្ញុំម្នាក់ខ្ញុំម្នាក់ដល់4នាក់តែពូខ្ញុំគាត់សម្រាប់ក្នុងបន្ទប់ហើយខ្ញុំ3នាក់ពុក6ពូម៉ាក់ខ្ញុំភ្នាក់នេះតម្រាក់នៅមុខបន្ទប់នោះបាទបាទពេលហ្នឹងចូលសម្រាប់តាំងពីប្រឡប់ដែរនឹងដេកឡើងស្កប់ស្កល់ហើយនោះពេលដល់ក្រាធាតនោះទៅក៏លើសលេងទ្រាំក្ដារផ្ទះនៅក្បាលតណែកយើនោះរៀងប្រឆិតក្បាលតណែកបន្តិចលើផ្ដាំងក្ដាំងក្ដាំងខ្ញុំក៏ភ្ញាក់ភ្ញាក់បើកភ្នែកប្រំប្រំមិនអត់មានផ្អើអីទេគាត់បើកភ្នែកប្រំប្រំចាំស្ដាប់មើលអត់លើទេអត់លើខ្ញុំដាស់មិត្តភក្ដិខ្ញុំដែរវាដេកក្ដារនោះងន់វាងន់ទៅវាអត់ភ្ញាក់ទេក៏ចេះតែហើយទៅយើងក៏ប្រេះខ្លួនបិទភ្នែកឲ្យតែបិទភ្នែកគឺលើហ្មងទ្រាំយកក្ដាំងក្ដាំងក្ដាំងដាស់យ៉ាមកលងទៅពេលហ្នឹងខ្ញុំដាស់វាទៅភ្ញាក់ហ្នឹងរត់មកដំណឹងយើងហ្មងតើបានវាភ្ញាក់តែវាភ្ញាក់សួរថាថៃវាសួរតែឲ្យមានលើសលេអត់តែមានលើសិចវាងុយដេកវាហ្នឹងវាឆ្លងមិនរួចអីណាតែគេថាមានលើស្អីឲ្យគេដេកវិញទៅបាទហើយខ្ញុំក៏លេចមើលអត់ឃើញអីខែភ្លឺចេះនោះលោកខែឡើងភ្លឺមើលគ្នាស្គាល់ទៅយប់ដល់ពេលហើយបន្ទាប់មកទៀតលើកទី3ខ្ញុំក៏ប្រះខ្លួនលើខ្នើយទៀតបាត់ភ្នែកលឺទៀតលឺលើក្ដាំងព្រមបានខ្ញុំងើបមកជេរមកជេរខ្មោចនោះជេរយោទៅតែជេរមកមុំឯងអត់ហ៊ានជេរលើព្រោះប្រះគេទៅជុំវិញហ្នឹងដែរនោះអត់ហ៊ានលើទេជេរយោស្ងាត់ទៅយើងសម្រាប់វិញតោះភ្លើងទៅតោះភ្លឺប៉ិតខ្មោចខ្ញុំប៉ិតនៅចិត្តផ្ទះមានគេងាប់ស្លាប់ហ្មងអូលងពីផ្ទះយកពីផ្ទះទេតែនៅប្រកាសអត់ទេថាខ្មោចលងក៏ក្រែងលោអ្នកចិត្តហ្នឹងក្រែងលោអ្នកចិត្តខាងហ្នឹងគាត់លោលេងពី10យកខ្ញុំងើបមកមើលអស់ហ្នឹងផ្ទះទៀមឬក៏ខ្ពស់ផ្ទះលើទឹកហ្មងមានខ្ពស់ណាស់វាលើអាស័យយើងក្បូននេះហ្នឹងបានន័យថាបើលើទឹកវាដាច់ពីគ្នាណាអានេះវាដាច់ដែរតែវា
ជាប់គ្នាប្រហែល3 3ម៉ែត្រទេវាឃ្លាតគ្នាឃ្លាតពីគ្នា2 3ម៉ែត្របាទតែបានន័យថាបើឃ្លាតគ្នាហើយមិនមែនអ្នកផ្ទះចិត្តចិត្តហ្នឹងគាត់មិនអាចគោះអញ្ចឹងគោះទីឯបានទេតែមិនទន់ធំអញ្ចឹងទេអត់ទេអូធំបែប3ដងខ្ញុំថាធំហ្នឹងធំរបៀបមិនទេធំជើងយើងហ្នឹងដូចលោតយកលោតយកហើយក៏ជើងមួយធំដុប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 លោកដាំងដាំងអាកដាផ្ទះហ្នឹងនេះខ្ញុំព្រឺសបល់ដល់អញ្ចឹងឲ្យតែឲ្យតែបិទភ្នែកឬបើពេកលក់ព្រោះយើងងុយដែរនោះបាទពេលលើទី3ត្រមបានងើបមកជេរយកប្រហែលតោះលជេរបានបានជេរបាត់ទៅចាំណែគ្នាប្អូនម្នាក់ទៀតនោះវាដេកអស់លេងដាស់អត់ងើបហ្មងអត់ងើបហ៊ុនផងអីផងមិនទំហឹងអីវាងើបតែទី2ឥឡូវទី2វាងើបតែវាថាអត់លើវាដេកវិញដល់បាទហើយខ្ញុំម្លងអត់ឃើញអីដែរតែសម្រាប់វិញទៅក៏លើទី3ហ្នឹងទៅត្រមបានបើកមុខមកជេរយកប្រហែលហើយតំណាលពីអ្នកស្លាប់នឹងតិចនេះគាត់ស្លាប់ស្លាប់គាត់ជនជាតិវៀតណាមបាទគាត់ចាស់ដែរគាត់ស្លាប់ផ្សារជំងឺទេបាទគាត់ស្លាប់ហើយជាផុតហើយជាមួយថ្ងៃពីរថ្ងៃក៏លងដល់បាទគាត់នៅតែប៉ុននោះគាត់ខ្ញុំតែដែរនោះប៉ុនសពគាត់នោះមកលេងនៅចិត្តចិត្តនឹងដែរជីកទូករុញដល់នោះទូកអ្នកស្គាល់គ្នាទេខ្ញុំអត់ចូលសើចិត្តដិតទេគាត់នៅឃើញមុខគ្នាបាទគាត់ឃើញមុខគ្នាតែលោកគាត់ចង់មកសួរសុខទុក្ខឬក៏មកលីជាលើកចុងក្រោយណាខ្ញុំធ្លាប់សម្រាប់តែឯងនៅលើតែទឹកយូរខែឆ្នាំណាដេកដេកយាមទូកផ្ទះនេះផ្ទះខ្លួនឯងបាទផ្ទះផ្ទះយាយអូផ្ទះដូចថាគេធ្វើបើធ្វើឡូនេសាទណាបងបាទបើធ្វើឡូនេសាទគឺត្រូវមានផ្ទះមួយងាប់ប្រចាំការនៅអាម្ដុំឡូធ្វើប្រែកអីនោះបាទនៅទន្លេសាទនេះនោះគេគាត់មានទូកតូចទូកធំអញ្ចឹងយើងដេកចាំមើលក៏វាបាត់អីក៏ភ្លៀងមកវាលិចអញ្ចឹងណាពីមុនមកអីធ្លាប់ជួបហេតុការណ៍អញ្ចឹងដែរអត់ពីមុនហើយតាំងពីមុនជួបពីមុនមុនពេលដែលមុនរឿងហ្នឹងដែលអ្នកស្លាប់ណាមុនពេលអ្នកស្លាប់ហ្នឹងធ្លាប់មានរន្ធក្តាររន្ធអីអត់ទេអត់មានទេអត់មានហ្មងតែគាត់ស្លាប់ហ្នឹងបាទតែគាត់ស្លាប់ហ្នឹងខ្ញុំដឹងតែគាត់ហ្នឹងដឹងតែគាត់ហ្នឹងបាទចុះអ្នកចិត្តខាងអីមិនដែរមានជួបហេតុការណ៍អីផ្លាយផ្លាយទេក្រោយពីគាត់ស្លាប់អត់ជួបអីផងអ្នកចិត្តផ្ទះហ្នឹងបាទជួបគាត់បានរន្ធផ្ទះហ្នឹងខាងដែរនឹងដឹងតែច្បាស់ថាគាត់ហើយបាទលើកទី3ហ្នឹងថានេះមកឡងទៅមកនឹងគាត់ទៅជេរគាត់ទាំងទៅអញ្ចឹងរឿងខ្មោចមិនធំធម្មតាមានតែប៉ុណ្ណឹងឯងបាទហ្នឹងខ្មោចឡងមិនសូវយូរដូចក្នុងរឿងទេបាទហ្នឹងឯងផ្លែនផ្លែនណាពេលនោះមិនដែរក្នុងចិត្តអត់ភ័យទេតែខឹងខឹងហើយបាទខឹងលើកទី3ក៏ងើបមកជេរលោកឯងអត់ភ័យដោយសារមានគ្នានៅចិត្តហ្នឹងតាមហ្នឹងហើយអញ្ចឹងកថាបានបើអត់គ្នាសាមើលបលឹងចុងសក់ឥឡូវហ្នឹងហើយហើយអញ្ចឹងក៏បានហើយមានគ្នាអញ្ចឹងរឿងបន្ទាប់អូនមានអីថែបន្តរឿងបន្ទាប់គឺនៅពេញនៅតូសកាយនៅក្នុងបរិយដែរបាទមិនបញ្ចេញបរិយមិនបញ្ចេញផ្ទះបាទនៅក្នុងបរិយហ្នឹងខ្ញុំនៅតាំង2000ចុងឆ្នាំ2012ព្រោះខ្ញុំដេកនៅជន់ក្រោមបរិយណាជន់តដីនោះនៅជំនាញផ្ទះចេះខ្ញុំដីដាក់ខែប្រឡោះចេះតែពេលរហូតដល់ខ្ញុំងើបមកអវងម៉ោង6 6កន្លែងងើបមកអវងតែពេលនោះម៉ោង6រៀងងឹតងឹតមើលគ្នាមិនទៅច្បាស់6ព្រឹកនោះបាទយើងងើបមកមិនងើបអង្គុយផងតែគាត់ថាហៅក្បាលពីខ្នើយឯងហៅមកឃើញស្រមោលនឹងស្រីនោះចុះពីកម្មចារាមកបត់ចុះតែផ្ទះបាយនោះដល់បត់ចុះទៅនោះខ្ញុំគាត់ចាប់អារម្មណ៍ដែរស្មានថាអ្នកផ្ទះយើងគាត់ចុះមកអញ្ចឹងបាទពេលហ្នឹងទឹកពេលទឹកឡើងសួរមិញថាមានបណ្ណាចុះមកអត់ពេលហ្នឹងថាមានបណ្ណាតែអត់ទេពេលព្រឹក
ឃើញថាឃើញមកសមមិនមុំថាស្មានបងនេះបងថ្លៃបងមីងខ្ញុំគាត់ចុះមកអញ្ចឹងស្មានថាមុំគាត់ចុះមកគាត់ថាមានណាមានបណ្ណាចុះមកអញ្ចឹងក៏ចេះហីទៅហីទៅតែនៅក្នុងផ្ទះហ្នឹងដែរបន្តមកទៅទូរស័ព្ទខ្ញុំក៏ចូលថ្មចូលថ្មងេកឡើងខ្ញុំទៅផ្សារទូរស័ព្ទទិញម្ហូបខ្ញុំចូលថ្មចោលនៅផ្ទះតែមីងខ្ញុំគាត់តែទៅស្រីលើកតែទូរស័ព្ទនៅផ្ទះហ្នឹងបាទໃສເລືອກກໍສູ່ວ່າມຈາກໂທສັບຕານາສູ່ວ່າອັນນີ້ຕານາວີຕົມແນ່ໃສວ່າມຈາກໂທສັບເນື້ອເທຫາຍມິນຍັງກໍຈະສງົບຈົ່ງເລືອກໂທສັບເວົ້າຍັງມີໃສບໍ່ນາມີເນື້ອດັນເທນໍຍັງປື້ກະບາຂຍາອັນນີ້ຫາຍຫັ້ນຈອບຫນຶ່ງຕິດໃນເທນັ້ນໄດ້ຕິດບາຫັ້ນຢູ່ສອບອັນນີ້ຕ້ອງຈອບມັນຊັ້ນອັດອັດຕອນໃຫຍ່ໃຫ້ອອກໃສກະດີແນ່ເລືອກໂທສັບນັ້ນពេលដែលខលហ្នឹងប្អូននៅខាងក្រៅផ្ទះហ្នឹងហើយពេលខ្ញុំចេញទៅទិញម្ហូបហ្នឹងខ្ញុំបញ្ចូលថ្មចោលបាទផ្សារទុកចោលនៅផ្ទះទេនៅផ្ទះមានមនុស្សនៅអត់មានអ្នកនៅមានមិញខ្ញុំហ្នឹងមានមិញអ្នកនៅបាទគាត់តែមកទៅក៏មានមនុស្សស្រីលើកអញ្ចឹងអ្នកខលហ្នឹងមិញរបស់ប្អូនអ្នកខលមកបាទហ្នឹងហើយប្អូនអត់នៅផ្ទះទេនៅទេបានន័យថាមិញប្អូនហ្នឹងទៅខាងក្រៅទូរស័ព្ទគាត់នៅផ្ទះហ្នឹងគាត់នៅផ្ទះហ្នឹងទេគាត់នៅក្នុងផ្ទះហ្នឹងទេក្នុងផ្ទះទេតែខ្ញុំទៅតែខលហ្នឹងគាត់ខលយ៉ាងម៉េចវិញចឹងបើនៅផ្ទះទៅទូរស័ព្ទគាត់ចូលទូរស័ព្ទខ្ញុំហ្នឹងតែលេខអូគាត់ស្មានថាប្អូនហ្នឹងយកទូរស័ព្ទទៅហ្នឹងហើយបាទគាត់ផ្ញើទិញអីទិញអីមកដែរចឹងណាបាទតែហ្នឹងគាត់ថាស្រីលើកគាត់សួរថាចំហើយស្រីលើកហ្នឹងណាគេស្រីទូរស័ព្ទដោតថ្មចោលទុកជាន់ក្រុមទៅប៉ុន្តែក្រៅពីគាត់អត់មានអ្នកនៅផ្ទះហ្នឹងទេអត់ទេមានប្តីគាត់ប្រុសអត់មានទេប្រហែលជាឆ្នាំប្រហែលដែរហើយ2013-14ដែរមកសកលគ្នាទេប៉ុន្តែជំនាន់ហ្នឹងដូចជាអញ្ចេះដែរអូននៅចាប់អារម្មណ៍ទេព្រោះកាលដូចជាឆ្នាំហ្នឹងដឹងមុនហ្នឹងតិចដឹងទេរឿងដែលយើងខលទូរស័ព្ទឲ្យច្រឡំសម្លេងគ្នាជំនាន់ហ្នឹងធ្លាប់មានអញ្ចឹងមានតែនិយាយឆ្លង1000ហ្នឹងហើយមានខ្ញុំមិនពេលខ្លះបាសសក់ដែរហ្នឹងនិយាយអាចមកពីអញ្ចឹងដែរឬក៏មានហេតុហើយផលឯផ្សេងគេនិយាយចូលគ្នាហ្នឹងក៏ពិតមិនធ្លាប់និយាយដែរទូរស័ព្ទគេនិយាយវាឆ្លង1000ចូលគេតែនេះអត់មាននិយាយហ្នឹងចុចលើកហ្មងចុចលើកហ្មងបាទមានយើងនិយាយផ្ទាល់ឆ្លងឆ្លើយនេះណានេះយើងគេចុចលើកយកប្រហែលហ្នឹងហើយជំនាន់ហ្នឹងចេះនិយាយយើងជួនកាលយើងពងនិយាយគ្នាសន្ទនាគ្នាអ្នកដែលយើងស្គាល់សុកសុកទៅវាលោតឆ្លងទៅឯផ្សេងហ្នឹងណាហ្នឹងហើយធ្លាប់បាទនេះអត់មានអញ្ចឹងទេអត់ទេនេះចុចលើកហ្មងហ្នឹងបាទខ្ញុំក៏មិនបានចាប់អារម្មណ៍ហ្នឹងគាត់គាត់សួរតាមមានណាទូរស័ព្ទដោតថ្មចោលតែហើយសំឡេងនិយាយហ្នឹងមានសួរគាត់អត់ថានិយាយរបៀបមិនដែរគាត់ថានិយាយគាត់ថាធម្មតានិយាយធម្មតាអត់មានវែងលេងឡាយទេណាអត់ទេអត់មាននិយាយវែងឡាយគាត់ថាឆ្លើយធម្មតាសួរចឹងវាឆ្លើយថាហ្នឹងគាត់ថាអត់បានម្ចាស់ទូរស័ព្ទហ្នឹងអត់នៅទេបាទថាម្ចាស់ទូរស័ព្ទអត់នៅទេអញ្ចឹងគាត់ក៏បិទទៅហើយមីងហើយនឹងប្អូនសន្និដ្ឋានថាម៉េចទៅចឹងបិទតែចាំស្ដាប់ទៀតទៅដឹងហើយអញ្ចឹងបាទមានតតាជ័យបន្តច្រៀងផ្ទះទេគាត់នោះបាទអឺមួយទៀតយកសពដល់ហ្នឹងក្នុងផ្ទះហ្នឹងដែរទេបាទគេអស់ចាំសរុបចង់ក្រោយបាទយកមួយក្នុងផ្ទះហ្នឹងដែរមិញខ្ញុំគាត់បន្ទប់គាត់ខាងលើមួយប្តីគាត់ហ្នឹងគាត់ទៅនៅពេញដែរភិកច្រើនគាត់ចោះខែតហើយមកថ្ងៃសៅរ៍អាទិត្យហ្នឹងគាត់ទៅខែតលេងទៅទេហើយខ្ញុំឡើងទៅមើលទៅទួតែគាត់នៅបន្ទប់គាត់នោះឡើងទៅមើលរហូតនោះបើទៅមើលរហូតដល់យប់1នោះ
មើលហើយមានអារម្មណ៍ថាចង់ដេកនៅក្នុងដេកលើខែគាត់ទៅហើយលោកខែភ្លឺភ្លឺឲ្យលហើយលហើយទៀតក៏បិទភ្នែកសឹមដេកលក់ស្រួលទៅលេងដល់កណ្ដាលយប់យល់សពយល់សពឃើញថ្មីមួយនោះមកចោលមកចោលយើងហ្មងមកចោលថាថាបន្ទប់ខ្លួនឯងមិនដេកមកដេកបន្ទប់គេនិយាយអញ្ចឹងបាទអីមិនទួខ្ញុំភ្ញាក់ភ្ញាក់មើលអត់ឃើញទេហើយក៏ដេកទៅវិញទៀតដេកទៅវិញមានមកស្រួលណាស់លេចទាញអាកបិតហត់ពីក្រោយពីមកបន្ទប់មកហ្នឹងហត់ហត់មកពីក្រោយមកហ្នឹងយកសពហ្នឹងបាទពីរដងជាប់គ្នាហ្នឹងខ្ញុំដំបងដេកទៅវិញទៅចង់ក្រោយមានមកកាន់កបិតហត់មកភ្ញាក់ភ្ញាក់អស់វិញទៅថាកើតចង់តែបន្ទប់ដេកវិញគេឲ្យដេកគេនិយាយយ៉ាងម៉េចនោះគេនិយាយយ៉ាងហើយថាបន្ទប់ខ្លួនឯងមិនដេកមកដេកតែបន្ទប់គេគេពុំមានម្ដងហ្នឹងហើយតែយើងងើបមកដូចមិនស្អីក៏ប្រាក់ខ្លួនវិញដល់លក់ម្សាទៀតលេងវាសពទៀតទាញកបិតហត់ពីក្រោយមកហ្នឹងភ្ញាក់លឿនម្ដងភ្ញាក់ហ្នឹងភ្ញាក់ដោយសារឃើញទាញកបិតមកហ្នឹងហត់មកប្រងមកកាប់យើងតែហ្មងបាទហត់ហ្នឹងភ្ញាក់ដែរថាក្នុងចិត្តដែរអីកើតភ័យតិចៗដែរហ្នឹងភ័យតិចៗដែរក៏ងើបតែកាតែបន្ទប់វិញខ្ញុំឲ្យដេកហើយចុះទៅវិញទៅហើយណាបន្ទប់ទល់មុខដែរបន្ទប់ទល់មុខណាខ្ញុំតែសម្រាប់ហ្នឹងដែរថាហ្នឹងអានឹងខ្ញុំជប់នេះខ្ញុំឡើងទៅនៅលើអានឹងមិននៅជាប់ទេគាត់ថាតែនឹងក៏មានដែរបន្ទប់ហ្នឹងគាត់ថាគាត់ថាមានតែបែបប្អូនហ្នឹងក៏វាជួបដែរប្អូនហើយតែខ្ញុំទៅផ្ទាល់តែយកសពដែរតែយកសពដេកដេកអញ្ចឹងដល់យកឡើងយកឡើងមកយកសពណាតាមមកដេកអត់មានមកសុំគេទេនិយាយអញ្ចឹងបាទហើយមានសលេងមួយទៀតថាឥឡូវគេសុំហើយអញ្ចឹងហើយនៅក្នុងបន្ទប់ហ្នឹងដែរឲ្យថាអត់តែមានលិស័យនៅតែឯងគឺវាចាប់មកផុសនៅលើអត់តែមានលិស័យនៅតែឯងបាទគឺវាចាប់ចាប់មកដោយប្អូនថ្លៃរបស់មីងខ្ញុំគាត់ថាគាត់នៅតែបន្ទប់នឹងមុនអញ្ចឹងគាត់ថាយកយកដើមមកអោបទៅគាត់តែប៉ិនប៉ិនដល់តែលើតែមីងខ្ញុំគាត់និយាយតបបាទតែមិនដឹងហើយអ្នកដែលថាលើទូរស័ព្ទខ្ញុំហ្នឹងក៏ប៉ិតជំនាញផ្ទះដែរជំនាញផ្ទះអ្នកលើហ្នឹងបាទព្រោះអញ្ចឹងគាត់ថាតាជាងផ្ទះស្រឡាញ់ហែងហើយជាងផ្ទះស្អីបាទស្អីទេតែហ្នឹងគឺវាចប់ត្រឹមហ្នឹងចប់ត្រឹមបាទផ្ទះហ្នឹងសរុបជាងផ្ទះជាស្រីណាបាទតែផ្ទះហ្នឹងមិនទៅបានមានជាងប្រុសផងជាងស្រីផងនិយាយថាមួយកាន់លំបន្ទប់គ្រប់បន្ទប់គឺមានម្ចាស់ផ្ទះហ្នឹងចង់និយាយថាផ្ទះទំហំផ្ទះហ្នឹងវាចែកបន្ទប់គ្នាច្រើន4បន្ទប់4បន្ទប់ណាបាទ4បន្ទប់ក្នុងបន្ទប់មួយនោះគឺមានម្ចាស់ទាំងអស់បាទខាងនេះគេអាពីរលើអាពីរលើខ្ញុំនិយាយមែនខាងនេះគេពួកខាងក្រុមថាខាងក្រុមខាងស្រីគេអ្នកកាន់ខាងលើគឺប្រុសប្រុសគេអ្នកកាន់ហ្នឹងវាចឹងឯងបាទហ្នឹងលើនិយាយគាត់គាត់និយាយគាត់ថាហ្នឹងថាតៃហោងតៃហោងអូពីដើមមកអញ្ចឹងតែមុនគាត់ថាគាត់ថាវាជំនាន់ដៃអពូនគាត់តាមនឹងគាត់ដើរសត្វ8លិចទឹកនោះផ្ទះហ្នឹងបាទនៅទូកាយហ្នឹងតាមបរិយបរិយហ្នឹងសត្វ8លិចទឹកនោះដឹងវាមានលើស្លាប់ច្រើននេះក៏មិនដែរទិញទាំងយូរយូរដែរទាំងទិញយូរដល់ឡាប្អូនលើកដល់ចំណុចហ្នឹងខ្ញុំនឹកឃើញរឿងនៃទីកន្លែងដែលគេធ្វើម៉ងណាបាទចុះសពដូចជាខាងវៀតណាមខាងចិនអីនោះវាប៉ុណ្ណាប៉ុណ្ណីខ្ញុំជាគិតថាបើសិនជាត
ដំណរតទៅមុខរាប់រយឆ្នាំឬក៏រាប់ពាន់ឆ្នាំទៅទៀតគេយកកន្លែងនឹងធ្វើជាបូរីធ្វើជាផ្ទះណាឈូសឆាយកន្លែងនឹងធ្វើជាបូរីធ្វើជាផ្ទះហ្នឹងមិនដឹងថាការរស់នៅនឹងយ៉ាងម៉េចទេអាចនឹងមានជួបហេតុការអីចម្លែកខ្លះធ្វើទៅពីលើគេនៅយូរហើយបាទធ្វើពីលើគេនៅនឹងពូធម្មតាការសង់ផ្ទះមួយមួយវាតែងតែប៉ះហើយចំប៉ះយ៉ាងម៉េចគេរស់នៅបាទបាទអញ្ចឹងសម្រាប់រឿងបន្តបងអូនមានអីបន្តទៀតរឿងទី3គឺរឿងនៅផ្ទះទឹកដែរបាទផ្ទះទឹកហ្នឹងមានផ្ទះ2អត់មែនតែផ្ទះខ្ញុំនិយាយមុនទេក្រោយផ្សេងទៀតណាក្រោយនេះផ្ទះនេះផ្ទះខ្ញុំនិយាយមុនគឺក្រោយឯផ្ទះមួយទៀតមុនបាទនៅជុំគ្នាមួយយាយមួយតាមួយពូមិញដែរនោះនៅវេលាពេលល្ងាចកាលហ្នឹងមិញពូគាត់រៀនថ្ងៃរៀនថ្ងៃពេលថ្ងៃគេទៅរៀនអស់ខ្ញុំរៀនព្រឹកទេតែពេលថ្ងៃខ្ញុំនៅមកផ្ទះវិញមកផ្ទះដល់ពេលល្ងាចនៅតែឯងនៅតែឯងនឹងយាយមួយដែរយាយគាត់គាត់ឈ្នួលអញ្ចឹងណាគាត់នៅផ្ទះខាងផ្ទះបាយមួយទៀតខាងបាយបាយត្រីនេះបាយត្រីចិញ្ចឹមអាហ្នឹងគាត់នៅខាងនោះនៅពីអ្នកខ្ញុំលេងទៅក្រោយផ្ទះក្រោយផ្ទះធំហ្នឹងពេលហ្នឹងខ្ញុំលេងលើសំឡេងថាអឺពួកវាមកបរិញ្ញាវិញហើយខ្ញុំក៏ងើបរត់រត់មករត់មកខ្ញុំអត់រត់ទៅដល់មុខផ្ទះឈប់ចោលមកកន្លែងប្រអួតលុះតាមកផ្ទះមួយទៀតនោះចង្អាយវាជា3 2ម៉ែត្រទេប្រអួតទៅផ្ទះនោះឆ្លងដល់នោះជិះខ្ញុំឆ្លងមកតែហ៊ានដល់នេះមកដល់ឈប់ទៅហ្នឹងកន្លែងតែមកផ្ទះអត់ឃើញទេចុះអត់ឃើញពេលកន្លែងមកខាងអាប្រអួតខាងផ្ទះមួយទៀតឃើញម្នាក់ស្រីខ្ញុំស្មានថាអីអីស្មានថាគាត់ចនាងចនាងផ្ទះដែរបាទពាក់ពាក់ស្បង់ដូចដូចដូចជីចឹងពណ៌សហើយគាត់អង្គុយបែរទៅខាងមុខដែរហើយគាត់គាត់បត់ជើងអាយុគាត់ហើយជា30 35នៅក្មេងទេមុខឡើងក៏ផ្លង់មុខឡើងសស្គូសចំណោះឡើងស្រួចងាកងាកមករកខ្ញុំចឹងងាកឲ្យខ្ញុំងាកឲ្យខ្ញុំនៅចាំមុខគាត់ដល់ឥឡូវគាត់ថត់ងាកហីមកញឹមអញ្ញឹមហើយគាត់ក៏ខ្ញុំកលៀកមកទៅក៏មិញពួយគាត់មកបរិញ្ញាមិញទៅជីកទូកមកដល់ផ្ទះវិញទៅខ្ញុំរត់ទៅមុខអត់រត់ទៅមុខអត់ចាប់ភ្លេចរឿងហ្នឹងបែរតែពេលហ្នឹងភ្លេចរឿងហ្នឹងបែរនោះមានបានប្រាប់គេថាអីណាទៅមកបើតរឿងយូរយូរបាននឹកឃើញបានប្រាប់មិញអីហ្នឹងទៅគាត់ចេះស្ដាប់វិញទៅនឹងរឿងហ្នឹងតែប៉ុន្តែម្នាក់ស្រីហ្នឹងពីមុនមកអត់ដែរឃើញទេណាផ្ទះខ្ញុំអត់ដែរឃើញទេខ្ញុំនៅនៅទាំងយូរដែរណាវាតូចណាស់ដល់ដែរឃើញដល់ពេលថ្ងៃហ្នឹងມັນឃើញតែហ្មងពេលហ្នឹងអូនអត់មានសួរអីគាត់ខ្លះជួបអ្នកស្រីហ្នឹងបាទដូចគេឲ្យយើងផ្លឹកមកឃើញគេមិនតិចមកផ្លែតដែរបាទមកស្ទុះផ្លែតមានផ្លែគាត់ឃើញដល់ឡឹងទៅងាកទៅគាត់ឲ្យងាកមកវិញញឹមដាក់ទៅគាត់យើងផ្លិចខ្លួនក៏អ្នកនេះពូមិញគាត់មកបរិញ្ញាទៅយើងក៏រត់ទៅមុខទៅផ្លិចអារឿងរៀងជួបនោះទៅផ្លិចទៅអីស្អាតហ្នឹងគាត់ពាក់ដូចជីគាត់ពេកប៊ូសមួយស្អាតមកស្រួយមកឡើងក្លងក្លងសស្គូជាប់ឃើញជាប់ចិត្តដិតអារម្មណ៍ហ្មងនេះចាំមកគាត់ដល់ឡើងទៅបើរឿងជក់មកជក់ព្រលឹងហ្នឹងទៅខ្ញុំជក់ផ្ទាល់គឺមុខគាត់ហ្នឹងហ្មងបាទផ្ទាល់ឃើញផ្ទាល់ឃើញផ្ទាល់បាទឃើញផ្ទាល់អញ្ចឹងចំណាំមុខគាត់ដល់ឡើងប្រហែលចំណាំផ្ទាល់អូនសន្និដ្ឋានថាអីដែរថាជានាងផ្ទះនៅនោះតែអ្នកតែបាទរៀងបាយត្រៃនេះគឺចប់ដំណឹងអស់ដំណឹងណាបាទរឿងទី3បាទអញ្ចឹងរឿងបន្ទាប់រឿងទី4ខ្មោចគូសទ្វារបាទខ្មោចគូសទ្វារអញ្ចឹងនៅផ្ទះលើគោកវិញ
នៅផ្ទះលើកោកឡងឡងវិលជុំហ៎បាទនៅផ្ទះលើកោកពេលនោះនៅលើកោកឯងតោះនៅផ្ទះទឹកនេះបាទផ្ទះនៅលើកោកនៅរំទនុបប្រាំងនោះសាក្រងយ៉ាងនោះផ្ទះលើកោកមកជួមកជួនោះទៅយកមួយនោះខ្ញុំនៅគ្នា6នាក់មិញខ្ញុំ2នាក់ខ្ញុំមួយប្អូនមកកើតខ្ញុំម្នាក់ហើយពូកើតខ្ញុំ2នាក់ទាំងអស់6នាក់នៅផ្ទះនោះឯងយាយតាពូខ្ញុំក៏ត្រថៃត្រថៃហៅអីនៅខាងឡូអ៊ីសាននោះតែពេលយប់មួយហ្នឹងក៏មានប្អូនបងប្អូនចរូនមួយពូខ្ញុំក៏វាមកលេងតតរូបមកលេងតតរូបនៅក្នុងផ្ទះនោះណាតែយកអត់យកបិជើងតតយើងយកអាកំហូបលែអាធំធំរៀងធន់ធន់ទៅយើងតតដាក់រូបទៅតតស៊ីរូបហើយក៏ឈើអីហ្នឹងយើងតតគេហៅថាលេងឈូសហ្នឹងបាទតតស៊ីរូបអានឹងចំណោមវា99 2000ហ្នឹងបាទហើយមិញខ្ញុំក៏ឡើងនិយាយអាចឯកោងក៏ឡើងនិយាយឯកោងហ្នឹងមិញខ្ញុំមួយទៀតបាទមិញខ្ញុំទៀតក៏ឡើងមកទៅទូហើយខ្ញុំ5នាក់បងប្អូនមិនវាតតស៊ីរូបទៅអត់ដឹងមកហ្មងតែរៀងត្រូវដែរ9-10អានោះបងប្អូនក៏វាចុះទៅផ្ទះវិញនៅដល់6នាក់មិញពូមួយខ្ញុំឯងទៅចុះទៅផ្ទះវិញទៅមកទៅទូក្នុងនេះរៀបដេកឯនោះក្នុងនេះរៀបដេកហើយលើសលេងគោះទ្វារមកគោះតុកតុកតុកហើយក៏នោះនេះឈប់មើលមុខនេះហើយចាំស្ដាប់ចាំស្ដាប់លើគូលើគូទៀតលើគូទៀតអត់លើគូទៀតតែចំប្រឹងពោះទ្វារពោះទ្វារមកទៅបាទបាត់ចឹងទៅមកទូលើទៀតលើទៀតដល់ខ្មោចលងឡងនេះបើកអាអំពូមុខនោះហើយតាមអាទ្វារប្រអួរយើងឡើងទៅអត់ឃើញអត់ឃើញចែកជើងនេះយកទៅកាប់កត្រៃអំបោសដាក់ចិត្តខ្លួនអស់ក្បត់អីណាទៅបងភេអីហ្នឹងចាស់ចាស់ថាបើឃើញយើងដាក់នឹងឯកខ្លួនវាអត់ហ៊ានចូលទេចាពីបំបោរនោះនេះដាក់ឡើងអស់វិញតែនឹងទៅគូទ្វារហ្នឹងមានគេប្រេងគេប្រេងដូចណែក្នុង TikTok ក្នុង YouTube អីណែអត់ទេស្ងាត់ឆឹងនោះចំនួនកៅជាង2000ស្ងាត់ឆឹងប្រេងលោដូចគេប្រេងអ្នកគូនោះគូឲ្យរត់បាត់មួយទូរត់មួយគូទៀតមិនចឹងលឺសម្រាប់ជើងឬក្តារទេក្តារទេទេបើលឺសម្រាប់ជើងក៏ឆ្កែព្រោះទ្វារគូហ្នឹងគូទៅណាចាប់អារម្មណ៍ដែរដល់ដល់គោះដឹងតែគោះបាទវានៅថ្មីណាយើងតាមខ្ញុំចាំការគោះទ្វារវាមាន3ប្រភេទណាដែលយើងធ្វើចំណាំទី1បើសិនជាសំឡេងគោះនៅផ្នែកខាងក្រោមអាហ្នឹងជាប្រភេទសត្វទេរិឆានណាដូចជាសត្វកាចសត្វតោសត្វខ្លាអីចឹងទៅហើយយើងវិភាគមើលទៅមែនព្រោះប្រភេទសត្វអានហ្នឹងវាអាចទៅគោះផ្នែកខាងលើឬក៏កណ្ដាលទ្វារបានទេអានទី1ទី2មនុស្សយើងគឺចំណុចកណ្ដាលនៃទ្វារបានន័យថាទំហំទ្វារហ្នឹងប្របែងហ្នឹងគឺកណ្ដាលហ្នឹងមនុស្សយើងគួរហើយដល់ផ្នែកខាងលើផ្នែកខាងលើគឺប្រភេទនៃអមនុស្សហ្នឹងគឺមានសម្ដែងក្នុងពុទ្ធសាសនាចឹងណាហើយយើងកត់ចំណាំឡើងហ្នឹងហើយបើសិនជាប្រិមិត្តជួបហេតុការណ៍ចឹងអីគួរតែរៀនចំណាំផងដែរបាទហើយប្រភេទអមនុស្សចូលមនុស្សអីហ្នឹងក៏អត់មានអីពិបាកចំណាំដែរភ្នែករៀងក៏ហមហើយគឺអត់ប្រព្រឹត្តទេតែមនុស្សអត់ប្រព្រឹត្តភ្នែកទេហើយបើងាកទៅណាងាកទាំងអស់ហ្មងយកចេញមកគឺខុសពីមនុស្សយើងតែមកបាទមនុស្សចូលខ្លួនហ្នឹងហើយហ្នឹងបានខ្ញុំចង់បញ្ជាក់ថាក្រែងលោពេលហ្នឹងប្អូនអាចដឹងថាគោះទ្វារហ្នឹងលឺនៅក្នុងជ្រុងណាមួយហ្នឹងណាតែអត់ចាប់អារម្មណ៍ដែរហ្នឹងតែគោះបាទតែបើថាលោកប្រឡោះកដាលទេអានឹងមនុស្សលេងសើចទេលោកវាចង់លេងចង់សើចឯមួយយើងទេអានឹងមិនមែនមនុស្សទេបាទ
ចឹងទី4ហ្នឹងណារឿងណាទី5មិនដែរទី5គឺខ្មោចចូលប្អូនស្រីខ្ញុំបើបាទនៅម្ដុំចោមចៅត្រងចាក់បាទប្អូនស្រីខ្ញុំ2នាក់ឲ្យទៅធ្វើត្រងចាក់នៅជាមួយមីងខ្ញុំខាងម៉ែកើតម្ដុំហងនេះម្ដុំចោមចៅដល់ពេលហើយលើប្អូនស្រីខ្ញុំទៀតដំណើរទេប្រាប់ទេដល់ពេលថ្ងៃនោះពេលល្ងាចចុះមកផ្សារចុះមកផ្សារលើថាលើប្អូនខ្ញុំមួយទៀតវាទាថាចង់ស៊ីនេះចង់ស៊ីប៉មចង់ស៊ីក្រូចមួយខ្មោចចូលហ្នឹងបាទហើយថាចង់ជក់បរិយនិយាយផ្លែកផ្លែកព្រោះនោះវាទេស្ងល់ដែរវាចេះអត់ចាប់អារម្មណ៍អញ្ចឹងវាថាចេះនិយាយលេងចង់ជក់បរិយទៀតបាទចង់ស៊ីប៉មស៊ីក្រូចវាចេះនិយាយអញ្ចឹងហើយចង់ជក់បរិយតែចេះជក់អត់ទេអត់ទេអត់នេះអត់ចេះទេហើយវាថាចង់ផឹកស្រាហើយអ្នកនេះជាអត់ចាប់អារម្មណ៍ទៅក្នុងគ្នាបើជាម៉ោង10 10ជាងយប់នោះក៏ចូលប្រយនោះចូលអ្នកនៅក្នុងបន្ទប់នោះមានស្រីពីរនាក់ទៀតមួយប្អូនពីរនាក់ទៀត4នាក់ស្រីស្រីនោះបាទមួយទៀតចូលខ្មោចចូលពីរនាក់ប្តីប្រពន្ធណាពីរនាក់ប្តីប្រពន្ធខ្មោចពីរនាក់នោះខ្មោចប្តីប្រពន្ធបាទពីរនាក់អ្នកខ្មោចប្រពន្ធនឹងចូលប្អូនស្រីខ្ញុំបាទមកប្រងចូលម្នាក់ស្រីនៅបន្ទប់មួយគ្នាហ្នឹងអូពេលហ្នឹងមកវិញ10ជាងយប់ហ្នឹងទេមកខ្ញុំថាអូថាប្អូនខ្ញុំខោចុះមកអីចឹងធ្វើមិនអត់បាត់ទេបាត់តែទៅមកស្ទូខ្ញុំជីឡានមួយមិញខ្ញុំនៅទូកាទៅយកដល់ម្ដុំចំចើងទៅទៅដល់ឃើញស្រេចនេះទីនេះទីនោះពេលចេញទៅនេះកាត់ជីតាមផ្លូវដល់ត្រឹមសារដើមកោប្អូនតែមិនដឹងអូវាទីចង់ស៊ីប៉មចង់ស៊ីក្រូចអើជាចង់ផឹកស្រាទៀតហើយចុះទិញប៉មក្រោយណាមុខ3អង្គរចុះទិញ1 2 1 2ទៅមុខមុខហើយថាតាមានតែវិជ្ជាណាវិជ្ជាបើចេះផឹកអត់ផឹកទេតែយកខាយទៅហៅថាមានណាលក់ទេមិនពេញយោទីវិជ្ជាទៅអត់ផឹកទៅអពេលទៅដល់បន្ទប់ក៏មកមកយកបងបងផ្លែឈើទៅស៊ីយោស៊ីយោទៅបើថាដល់បានស៊ីអត់វាចេះទាំង3ទាំង9វានឹងសុំឲ្យផឹកទៅអមនិយាយថាវាបកកាយថាថាអញចេញទៀតវាបកកាយថាវាមិនចេញទៀតហ្នឹងថាឥឡូវគេបានស៊ីហើយមិនថាចេញបានស៊ីហើយហ្នឹងអរឹកពេលចេញហើយចេញចេញប្តីបាទប្តីហ្នឹងចេញហើយចេញមកទូអ្នកផ្សេងត្រឡប់ត្រឡប់មកទូដឹងខ្លួនវិញនៅប្រពន្ធប្រពន្ធរឹងជាងគេហ្មងខ្មោចហ្នឹងរឹងជាងគេហ្មងរឹងនិយាយមិនក៏ទៅចេះហ្នឹងទៅចេះហ្មងខ្មោចថានៅក្រៅរងវាយហ្នឹងតែនៅក្នុងនឹងវាយបានតែតែអីវាយនាមຕົកវាយឈឺសាច់ប្អូនហ្នឹងពេលហ្នឹងនិយាយចុះឡើងចុះឡើងអឺវាថាអញចាញ់ហ៎តែវាមិនចាញ់ហ៎វាធ្វើត្រឡប់ហ្នឹងមាននៅហ្នឹងដែរហ្នឹងអូម្នាក់ត្រឡប់មុនហ្នឹងអត់ទាន់ចាញ់ទេអត់ទេម្នាក់អាប្តីវាចាញ់អស់ហើយតែថាប្រពន្ធនៅប្អូនហ្នឹងវាចូលប្អូនខ្ញុំប្រកាន់ស្រីហ្នឹងបាទពេលនិយាយចុះឡើងចុះឡើងវាថាអញចាញ់ហ៎ចាញ់ក៏វាសង្ងំដេកសង្ងំដេកណាលើករោងទៅតែវាមិនទាន់ចាញ់ទេបាទចាំមើលថាវាចេញវាដឹងខ្លួនបន្តិចវាដឹងខ្លួនហើយដូចអ្នកក្រោយទើបចេញហ្នឹងអ្នកមុនហ្នឹងពេលមកទូអត់អត់ឃើញវាចេញអញ្ចឹងថានៅមិនទាន់ចេញអឺលើកខ្ញុំលើកអត់រួចទេខ្លួននឹងទុនអាក្លាក់ខ្លាក់ហ្នឹងបៀតល្អិតនោះបាទបៀតល្អិតខ្ញុំ36ហ្នឹងលើកតពូខ្ញុំគាត់នៅហ្នឹងគាត់លើកគាត់លើកចង់រួចដែរលើកដូចលើកថ្មទាំងងន់អញ្ចឹងកំប៉ុងកដោបឡើងទំភឹងដែរវាទុនមែនតើហ្មងទុនវាលើកដាក់ឡានហើយជិះមកដល់ទូសកាយនឹងដល់ផ្ទះទៅក៏វាជីខ្លាំងបណ្ដាលតែវាមិនទាន់ចេញទេ
មានតែសង្ឃមនោះមានតែសង្ឃមនឹងមែនពេលទៅដល់ផ្ទះហ្នឹងទៅមិញខ្ញុំគាត់មាននេះដែរថាអាសាគាត់ដែរមិញគាត់នៅទូកែនគាត់គួយនៅមើលទៅតែតែវាមិនតន់ចេញទេវានៅទន់ផ្លែផ្លែផ្លែផ្លង់ដល់និយាយចង់វាខ្លាំងរៀងយូរនិយាយចង់វាខ្លាំងមែនទេឲ្យវាដឹងខ្លួនវាលេងវិញវាធ្វើជាខ្មោចវិញវាលេងសន្លប់បាទអូលេងបន្លំធ្វើមនុស្សហ្នឹងបាទពេលទៅដល់ផ្ទះវានៅសន្លប់ឡើយដល់ទូសកាយ៉ាងនេះតែអត់មាននិយាយអីទេពេលហ្នឹងអត់និយាយអីសោះពេលវាសន្លប់ហ្នឹងវាសន្លប់រហូតដល់3ចងផ្ទះនេះមកសន្ទុះផ្លែឈើបានហូបហើយហើយស្រាអីក៏បានដែរវាទាឲ្យវាអស់ហ្នឹងអូពេលម្ដងបីតែមិនតន់ចេញទេពេលយើងនិយាយយកឡើងតែមិនធ្វើពួកធ្វើអីទៅតែបើវាងើបធ្វើសលេងខ្មោចវិញហ្នឹងវាថាអញយកវាទៅយកវាទៅដល់ពេលទៅមិញគាត់ថាអត់ធុបគាត់ប្រាំងក្របមកហើយយកទឹកយកអីគាត់ផ្លុំព្រោះអញ្ចឹងទៅតែអត់តន់បាត់ទៀតគាត់ចូលតែគាត់ចូលខ្លួនតែមិញថាមិញខ្ញុំគាត់មានគេថាអាសាអញ្ចឹងណាបាទគាត់មានមេសៃគាត់ទៀបមកម្ដងទេមិនខ្ពស់មកមេសៃគាត់ថាមកថាអាសាគាត់បានអញ្ចឹងអត់ទៅគាត់ចូលខ្លួនគាត់ចូលគាត់ថាចូលចេញចូលចេញអត់ចូលជាប់នៅជាប់ទៅជាប់ទៅរៀងយូរបន្តិចគាត់ថាមិនដឹងធ្វើម៉េចទេព្រោះគេអត់ចូលអញផងមិនដឹងធ្វើអីបើអត់ចេះផងគាត់និយាយអញ្ចឹងបាទគាត់ថាអត់ចេះទេព្រោះគេអត់ចូលអញផងធ្វើម៉េចអត់ចូលហ្នឹងចង់និយាយថានិយាយថាអ្នកថាអាសាមិញហ្នឹងគាត់អត់ចូលខ្លួនគាត់ទេអញ្ចឹងបើអត់ចូលគាត់ទេគាត់អត់ចេះទេនឹងធ្វើម៉េចបាទដូចថាខ្លួនគាត់ហ្នឹងឯងដល់គេចូលគាត់ចេះបាទគាត់និយាយយ៉ាងហ្នឹងមិនដឹងធ្វើម៉េចទេបើគាត់អត់ចូលអញផងតែមកសន្ទុះយូរយូរបន្តិចមែនអ្នកថាអាសាថានេះចូលគាត់នៅនេះនៅខាងក្នុងសន្ទុះអ្នកថាចូលគាត់ហ្នឹងបាទអ្នកគេនៅខាងក្នុងសន្ទុះគាត់ចូលនោះក្តៀងចាប់ច្បាច់កបូននេះចាប់ច្បាច់យកប្រាចាប់ច្បាច់យកផ្ទះយកផ្ទះយកអាធុកយើងវត្តយកវត្តយកមើលអាកាំងសរសៃនោះបាទចាប់ច្បាច់ពូផ្ទះយកវត្តយកវត្តយកប្រាអាធុកវត្តតវាចេញនោះតែបើតាមមិនធ្វើបាបកូនចៅអញអត់ដេញហ្នឹងបាទវត្តយកវត្តយកវាចេញទៅវិញនោះហើយចេះអ្នកឈរមើលដល់ឃើញវាវាយប្អូនយ៉ាងម៉េចទៅមានច្បាច់ឡើងក្រហមមុខវាហ្នឹងបាច់បាត់ទំហឹងហ្មងមិនមែនតែមានតែជួយខាត់ជួយអីណាជួយវាចាប់តែដៃវាហ្នឹងឲ្យវាហឺអូចាប់ដៃខាងនោះពើដៃមកអស់ដៃហ្នឹងហើយធុក5ខ្សែគាត់យើងអត់ដឹងទៅចូលគាត់នឹងគួយអង្គុយចូលពុកគាត់ដៃច្បាច់កបអូនយ៉ាងម៉េចហ្នឹងច្បាច់ឡើងអស់មុខគ្នាហ្នឹងវាយថាធុកយកមកវត្តលើខ្លួនលើអីវាហ្នឹងវត្តយកវត្តហើយអត់មានសួរថានៅអីយូរម៉េចបើបាយទឹកស្អីស្អីនឹងបានដល់ហើយផ្លែឈើអីតែវារឹងណាស់ពូនស្រីហ្នឹងហ៎ពូនស្រីវារឹងហ្មងថាដូចថានៅនៅក្រៅវាយហ្នឹងលោកគាត់សកើថ្មីតែពេលពេលខ្ញុំនិយាយថាអីទេថាចាញ់ហើយក៏មិនថាចាញ់វិញអត់គ្រប់ពាក្យដៃអញ្ចឹងហើយនិយាយវល់វិញមកវិញមកណាវល់មិននឹកចង់បានអីទៀតអត់បន្តិចណាយកកាច់យកវាយកវាទៅណាតែយកវាទៅកាច់យកវាពីចោមចៃទៅទូសកាយឆ្ងាយដែរណាអញ្ចឹងខ្មោចប្តីចាំងាប់ហើយនៅខាងនោះចេញមុនណាពេលខ្មោចវាពឹងទៅទូសកាយពេលអីប្អូនហ្នឹងបកែខ្លាចខ្មោចទៀតមកចូលហ្នឹងប្លាចនេះពេលនៅបន្ទប់ច្រើនឪពុកហ្នឹងវាប្លាចបាទហើយដល់ប្លាចអញ្ចឹងគ្នាខ្លាចខ្លាចតែថាខ្លាចហ្នឹងបើវាបានចូលហ្នឹងបាទពេលវាឃើញហ្នឹងលើវាប្រាប់អ្នកផ្ទះហ្នឹងទេប្អូនខ្ញុំថាពេលមុនវាឃើញឬឃើញមកពីអ្នកប្រៃប្រពន្ធនៅប្រអួតទ្វារណាទ្វារប្រអួតយកពើបាទណាប្រអួតទ្វារជួលនោះហើយអាផ្ទះជួលមនុស្សនៅតែស្ងាត់
បាទផ្ទះគេនៅជុំវិញមែនតែអាផ្ទៃយប់ដើមស្ងាត់វាសើទេមិនឃើញដល់ឃើញពីអ្នកបីពុននៅអាមាត់ទ្វារនោះឃើញពីអ្នកបីពុនហើយវាចូលវាបរហើយចូលគាត់ថាគាត់និយាយថាឃើញខ្មោចពីអ្នកដើពុនហ្នឹងបានន័យថាគាត់ដឹងខ្លួនឡើងវិញហើយគាត់ប្រាប់ណាអាពេលល្ងាចគាត់វាចូលដល់ពេលល្ងាចហ្នឹងម៉េះតែវាចូល50យើង50ទេបាទពេលតន់សុបអត់ទេចង់និយាយថាដែលប្អូនរបស់ប្អូននៅប្រាប់ហ្នឹងណាបាទគាត់និយាយថាឃើញនៅលើប្រអួយហ្នឹងតើឲ្យខ្មោចហ្នឹងចេញអស់គាត់ប្រាប់តាមក្រោយឯងពេលយកមកផ្ទះនេះលេងឲ្យទៅវិញហ៎អូចង់បានតែកិច្ចការងារហ្នឹងរួចអស់ហើយបាទប្រាប់ប្រាប់ថាមិនឡាមិននិយាយច្រើនឥឡូវមកអីទីហ្នឹងទៅឈប់ធ្វើទៅមកនៅផ្ទះវិញទៅហើយអ្នកចិត្តខាងឲ្យគេមានដំណាលពីផ្ទះនៅហ្នឹងដែរអត់មានចងកហ្នឹងចងកអញ្ចឹងកណាបន្ទប់អូតាតាចូលអើតាចូលនៅអត់ដាក់អត់ដាក់ផ្លែឈើសែនវាទេមិនសើអីយងវាចូលចូលលើឆ្កួយបើតាយើងចូលទៅវាមានជំនាញផ្ទះអីអត់ធុកអីយ៉ាងណាវាតាចូលវាឆ្លើយថាពេលណាចូលវាឆ្លើយវាមានរៀបអីដែរអញស៊ីអញ្ចឹងមិនសើអីអញ្ចឹងបាទទៅរៀបមែនវិញក្មេងវាចេះរៀបអីវាគាត់ថាចូលទៅនៅតាមនោះវិញក្មេងតែចំមកកន្លែងគេកាយប្រកាន់ប្រកាន់អញ្ចឹងហ៎បាទចង់គេអត់ប្រកាន់គេស្លូទេហីហីហ្នឹងដែរមកចងកខ្មែរយើងខ្លាចណាបាទបើពីដើមបើថាផ្ទះហ្នឹងចងកផ្ទះហ្នឹងត្រូវតែរស់យកតែប្រកេនលោកផ្ទះហ្នឹងលើដូចចង់ផ្លេចដែរលើអ្នកនៃចិត្តហ្នឹងថាយូរដែរហើយគេចងកយូរស្រីខ្ញុំធ្លាប់ជួបណាក្មេងនៅក្មេងហ្នឹងបាទដូចជានៅវត្តខាងណាទេខ្ញុំអត់ចាំវត្តប៉ុន្តែផ្ទះដែលចងកហ្នឹងគឺយកតែប្រកេនលោកមានណាហេតុណាក្រុមគ្រូសាស្ត្រគាត់ហ៊ានណាស្រឡាញ់គ្នាតែពេលនៅរស់តែដល់ពេលស្លាប់អីមានណាហ៊ានចេះតែសម្លសម័យសពគ្រប់បែបយ៉ាងដូចរឿងគេនិយាយថាម៉េចដែរពីអ្នកដីប្រពន្ធនោះស្រឡាញ់គ្នាអូយស្រឡាញ់ដល់តែប្តីស្លាប់ទៅប្រពន្ធយំបោកខ្លួនបោកចុះបោកឡើងហើយមិនដឹងថាសំដែងឬក៏យ៉ាងម៉េចទេនឹងរឿងគេនិយាយណាបោកខ្លួនបោកប្រាណទៅក៏បាត់សក់ហ្នឹងទៅជាប់ដៃគោលជាប់ដៃគោលហ្នឹងដំបងគេយំគេថាយកអូនទៅផងអញ្ចឹងណាដល់កបាត់សក់ទៅជាប់ដៃគោលងើបបាត់រូចស្មានតែប្តីនឹងមកយកមែនលើកដៃស្ពះកុំអីខ្ញុំថាលេងនេះអញ្ចឹងនិយាយតែពេលខ្លះស្មោះស្ម័គ្រជាមួយគ្នាតែពេលនៅរស់ដល់ពេលស្លាប់ហើយខ្លាចឯងថាគេថាខ្ញុំទៅហៅតែបន្ទប់ហ្នឹងធ្លាប់រស់នៅមួយគ្នាដល់តែស្លាប់ទៅមិនហ៊ានសម្ប័យតែរបស់របរព្រះព្រះហ្នឹងនិយាយស្មោះត្រង់អត់ហ៊ានប្រើទេមិនស្រួលគាត់តែដឹងថារបស់ខ្មោចរបស់អ្នកស្លាប់ណាបាទអញ្ចឹងបងប្អូនមានអីបន្តទៀតទេនៅសម័យសូមបន្ថែមដល់នេះបន្តិចទៀតក្រោយពីបងអូនស្រីរបស់បងអូនគាត់ជានីហើយនឹងគាត់ទៅនៅផ្ទះនឹងវិញដែរអត់អត់ទេឈប់ឲ្យទៅនៅហើយតែយើងខ្ញុំទៅយកកាអាវមកនោះឈប់ឲ្យធ្វើការឈប់ឲ្យទៅនៅបាទតែទៅចូលទៀតហ៎បាទទៅចូលទៀតពួកហ្នឹងតែចូលបានដូចចេះតែចូលព្រោះវាខ្លាចវាខ្លាចចាញ់ច្រាបទៅចូលបរិយពួកហ្នឹងហើយចេះអាការៈដែលគាត់ចូលនឹងមិនដែរទឹកមុខភ្នែកកាយវិការបាទបាននៅនឹងទេតែលើតែបងអូនស្រីខ្ញុំម្នាក់ទៀតនៅជាមួយវាហ្នឹងនិយាយថាពេលល្ងាចតាផ្សារបាទតាផ្សារវាឃើញផ្លែឈើដែរចង់ស៊ីក្រូចឃើញទៀតចង់ស៊ីប៉មចង់ស៊ីសេរីហ្នឹងទៅបាទហើយចង់ជក់បរិយអញ្ចឹងទៅនិយាយតែឯងបាទនិយាយចេះឆ្កោយឆ្កោយហ្នឹងទៅហើយប្រហុងវាលឺដែរតែតែអត់ចាប់អារម្មណ៍នៅអ្នកដើមមួយហ្នឹងតែចង់ផឹកស្រាឮអញ្ចឹងតែចេះហូបដែរអត់ទេអត់ចេះ
ចាផឹកគ្រឿងផងអាចចង់ផឹកស្រាណាខ្មោចប្រុសហ្មងតែមើលស្រីមកស្រីអេពេលអត់ញ៉ាំដឹងតែថាពេលវាចូលស្រីតែនិយាយថាមុនមកគេថាចូល2នាក់ហ៎បាទតែអ្នកដែលថាចង់ផឹកស្រាហ្នឹងខ្មោចស្រីខ្មោចប្រុសតែពេលអត់ចូលអត់ដឹងដែរអត់ដឹងដែរបាទពេលពងាញ់អត់ដឹងទេបាទតែចង់បន្តទៅទៀតបាទរឿងមិនមែនអីមែនរឿងដូចល្បែងទេបាទអីដែរថាល្បែងខ្មោចកំប៉ុងល្បែងខ្មោចកំប៉ុងបាទខ្ញុំហៅថាខ្មោចកំប៉ុងទេបាទបាទនេះគឺជារឿងទី6បាទកាលពីក្មេងខ្ញុំហៅថាខ្មោចកំប៉ុងទេបាទពួកពូមកថាអើតោះលេងខ្មោចកំប៉ុងអីតែដល់យប់ដែរយើងម៉ោង7 8ទេលេងខ្មោចកំប៉ុងយើងអុចធូបថាយើងដាក់កក្រដាក់កំប៉ុងវិញមកយើងអុចធូបតែ3អសាយទេហើយមានបណ្ណាស្ម័គ្រចិត្តដេកឲ្យចូលស្ម័គ្រចិត្តថាខ្លាហានឲ្យដេកទៅដេកណាក្រងកំប៉ុងជំទប់នោះបាទដេកយើងត្រង់នោះហើយថាអនុថាទុកអញដេកវិញដេកដេកពេលហ្នឹងយើងមិនយើងសោតតែងាងាងាហ្នឹងខ្មោចឆ្កែខ្មោចឆ្មាចូលមកយើងសោតប៉ុណ្ណឹងយើងកន្លងវា3ដងហក់កន្លងហើយវាដេកហ្នឹង3ដងចូលឆ្មាឆ្កែដែរបើឆ្មាខ្ញៅចូលវាងឹបដេញហ្នឹងដេញខ្ញៅខ្ញៅយើងហ្នឹងឆ្មាអាពូម៉ាក់យើងមួយវាឡើងអស់សាច់ឡើងហ្នឹងឃើញសាច់វាឡើងសស្ញាច់ខ្វាមខ្មោចឆ្មាពេលឆ្កែម្ដងពីរដល់ចូលមែនណាតែពេលយើងពេលវាចូលយើងដឹងសកលថាឆ្កែឆ្មាឆ្មាវាខ្ញៅហ្មងខ្វាបខ្វាបពេលចង់ឲ្យវាចេញវិញយើងចាប់ដៃចាប់វាឲ្យជាប់សងខាងមួយទៀតគក់ខ្នងវាពួក3ដងពួក3ដងវាចេញគក់តិចអត់ចេញទៀតគក់ចង់ធ្លាក់ថ្លើមគក់ចង់ធ្លាក់ថ្លើមសុដឹកដឹកគក់មកមហឹងណែនមកវាចេញហើយសំបើឲ្យអ្នកគេខ្វាចនឹងគក់ផងអត់ធ្ងន់កតែគក់ស្រែដៃអត់ចេញទេបើធ្លាប់គក់ស្រែដៃអត់ចេញទេគក់មកមហឹង3ដងហើយវាចេញតែនោះអូយត្រងខ្លួនណាតែពេលទៀតចូលទៀតលេងឫសាលេងដែរនោះសាលេងដែរម្នាក់ហ្នឹងដដែលអត់ទេតែពីរវិញទេខ្ញុំអត់ទេឲ្យដែរតែហ៊ានអានេះយើងនិយាយទៅចូលម្ដងទៀតនេះចូលម្នាក់ហ្នឹងដដែលអត់ទេឆ្លាស់នេះអូតែប៉ុណ្ណាអត់រៀងប៉ុណ្ណឹងហើយហ្នឹងហើយប៉ុណ្ណាចង់ម្ដងនោះទៅទុកញ៉ាំម្ដងនោះចូលទៀតទៅខ្វាច់ឆ្មាហត់ឆ្កែនឹងសោកយើងទៀតទៅហក់ប្រឡង3ដងចូលមែនចូលដេញយើងទៅដាក់យកឲ្យរត់ឆ្ងាយហើយរត់ឆ្ងាយហ្នឹងបាក់តែចាប់វាបាទតែអាក្រុមផ្ទះអាក្រុមផ្ទះយើងលើផ្ទះខ្ពស់ពោះលើកូនតែក្រុមផ្ទះហ្នឹងទេតែយើងពត់វាចាប់ដៃចាប់អីសងខាងមួយទៅគក់ពីក្រោយខាងថា3ដងទៅវាចេញដាក់ឲ្យបឹបបឹបអញ្ចឹងតែគក់តិចអត់ចេញទៀតពួកមកទំភឹងហ្នឹងឲ្យវាចេញហើយចប់ធ្លាក់ក្តៅគ្នាទៅវាចេញមកគក់ខាងបីបើយើងចប់ដំណឹងបាទគេទៅមួយយ៉ាងហ្នឹងណាខ្ញុំធ្លាប់លេងគេនិយាយរឿងហ្នឹងបណ្ដាអត់ដឹងថាក្បួនគេលេងហ្នឹងយ៉ាងម៉េចខ្ញុំមិនធ្លាប់លេងទេបណ្ដាធ្លាប់លេងគេនិយាយហ្នឹងណាហើយមួយទៀតហ្នឹងខ្ញុំធ្លាប់កាលហ្នឹងនៅរៀនមានមិត្តភក្តិមួយហ្នឹងគេប្រមូលលេងកាន់បិចកាន់បិចហីតែសេដាក់អានយើងដាក់លើក្រដាស់ហ្នឹងណាហើយគេនិយាយថាម៉េចទេកាលហ្នឹងហើយមានអ្នកឈរមើលអ្នកឈរមើលអ្នកសេះដូចគ្នាហ្នឹងហើយយប់អត់ទៀនមានអត់តន់មានពូលទេជំនាន់នោះគេថាមិនទេខ្ញុំអត់ចាំពាក្យគេថាហ្នឹងគេថាឲ្យទៀងមិនស្អាទៀងហ្នឹងទៅ
បិចហ្នឹងវាទាញដៃយើងទៅហើយខ្ញុំជាសួរហើយខ្ញុំកាន់ពីរនាក់ខ្ញុំសួរម្នាក់ទៀតថាអឺចុះឯងមានទាញដៃឯងហ្នឹងរុញបិចទៅនេះទៅនោះថាអត់ដែរសួរឯងថាចុះមានកាន់ទាញថាអត់ដែរមានលេងអាល្បែងហ្នឹងប៉ុន្តែមិនដឹងថាអាមនុស្សវាទាញឬក៏ថាដៃយើងវាមានរំញោចខុសគ្នាមិនដឹងណាប៉ុន្តែវាទាញមែនវាទាញរេឡើងពេញហ្នឹងទាញដូចយើងគូរង្វង់ចឹងបាទដូចយើងគូរង្វង់ចឹងណាមែនតែសៃមែនញោចអីមិនដឹងយ៉ាងម៉េចទេគាត់ថាធ្លាប់លេងល្បែងហ្នឹងមើលល្បែងខ្មោចខ្មាំងខ្មោចឆ្កែធ្លាប់ទេអញ្ចឹងមានប៉ុណ្្នឹងទេណោះបាទបាទបាទអញ្ចឹងអរគុណណាសម្រាប់ការជួយចូលរួមចែករំលែករបស់បងប្អូននៅក្នុងកម្មវិធីយើងនេះសាច់រឿងបើទោះជាមួយរឿងខ្លីប៉ុន្តែស្ដាប់ទៅខ្លឹមណាបាទហើយខ្ញុំគិតថាប្រិមិត្តយើងក៏ជក់ចិត្តដិតអារម្មណ៍នៅចំពោះសាច់រឿងរបស់បងប្អូនបាទដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីនេះជារៀងរាល់សប្តាហ៍វា99ពីភពហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រទឹកក្រែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកុំងភ្លៀងទឹកដល់គេហាក់ថានភ្លៀងបាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់បងប្អូនជាចុងក្រោយនេះបងប្អូនមានពាក្យអ្វីដែលត្រូវប្រាំផ្ញើបាទបាទជាចុងក្រោយសូមប្រាំផ្ញើទៅបងប្អូនពុកម៉ែទាំងអស់គ្នាបាទមិនជឿកុំប្រមាថនឹងទៅពួកអ្នកជួបក៏ជួបមែនគាត់ថាខ្លួនហើយនឹងស្រាលទៅប៉ុណ្្នឹងទេហើយសូមថ្លែងអំណរគុណដល់កម្មវិធីរិទ្ធិរំធត់ហើយនឹងម្ចាស់ឧបត្ថម្ភផងដែរបាទបាទអរគុណបងប្អូនបាទបានដូច្នេះកម្មវិធីក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិមិត្តមានសាច់រឿងរន្ធត់រន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកម្ដាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីឬត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ Diamond Media ច្បាស់បាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកមានផលិតផលឬក៏សេវាកម្មនានាចង់ផ្សព្វផ្សាយតាមរយៈកម្មវិធីយើងខ្ញុំក៏អាចទំនាក់ទំនងមកកាន់ផេករបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិមិត្តឲ្យជួបតែសំណាងល្អសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបសូមអរគុណសូមជម្រាបលារាត្រីសួស្តី